មេរៀនទាំង10ជំពូកនៃ DeFi Masterclass ការសិក្សាទៅលើ interior ការរៀបចំពន្លឺ material សិក្សាទៅលើការ render ខាងក្រៅការរៀបចំ layer ដើម្បីឲ្យងាយស្រួលក្នុងការគ្រប់គ្រង technique មួយចំនួនក្នុងការដាក់ភ្លើងការ render master plan បង្ហាញពី workflow នៃការ set up master plan ធំៗរៀបចំអគាររៀបចំ layer ធ្វើយ៉ាងណារហ័សងាយស្រួលនិងមានគុណភាព render animation បង្ហាញពី technique នៅក្នុងការចាប់កាមេរ៉ាពន្យល់លម្អិតក្នុងការ post production នៅក្នុង Photoshop សិក្សាទៅលើការ render ជា diagram និង phasing animation បង្ហាញពី function AI និង function ថ្មីៗនៅក្នុង DeFi បើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាចតាក់ទង Telegram របស់ខ្ញុំនៅលើវីដេអូនេះបាន។